បាទណាបងប្អូនឥឡូវនេះគឺឱកាសល្អមែនទែនដោយការងារនេះគឺនៅខាងប្រជីនបុរីបាទប្រជីនបុរីហ្នឹងគឺនៅក្បែរខ្មែរយើងទេ ខាងរោងចក្រសាច់មាន់ CP បងប្អូនណាបាទខាងនៅប្រជីនបុរីក្បែរខ្មែរយើងទេគឺនៅជាប់នឹងស្រះកែវអរញ្ញយើងហ្នឹងបាទឥឡូវនេះគឺគាត់ត្រូវការមនុស្សថៅកែត្រូវការមនុស្សហ្នឹងគឺយកទៅបញ្ចូលដំបូងហ្នឹង300នាក់សិនបាទហើយតកែត្រង់ចង់បានអញ្ចឹងគឺគាត់រត់ឯកសារជូន គាត់ជួយលុយថ្លៃប៉ាសពតអញ្ចឹងបងប្អូនហើយទៅធ្វើការបានលុយបានកាត់យកវិញអញ្ចឹងទៅហើយកាត់គេមិនកាត់ច្រើនទេបងប្អូនគេកាត់ឲ្យយើងសល់លុយដើម្បីយើងផ្ញើមកផ្ទះអញ្ចឹងណាបាទបាទន័យថាមួយវិ1000ទេគេកាត់យើងបាទអញ្ចឹងឱកាសល្អមែនទែនការងារនៅក្បែរខ្មែរយើងដោយបងប្អូនអាចរកចំណូលបានមួយខែ15000ទៅ18000ទៅ20000ព្រោះអីគេមានអឺបៀខយ៉ាន់បាទន័យថាបៀខយ៉ាន់ហ្នឹងគឺលុយឧស្សាហ៍មានបូណាសលុយថ្លៃបាយលុយថ្លៃធ្វើដំណើរបាទហើយបន្ទប់គេរបស់គេហ្នឹងគឺនៅក្បែរកន្លែងធ្វើការបាទអញ្ចឹងរោងងានខាងរោងចក្រសាច់មាន់នេះគឺគេត្រូវការនេះគឺមានបាទជាពិសេសមួយទៀតគឺបូណាសប្រចាំឆ្នាំបាទដល់ទៅ10000បាតជាងបងប្អូនបាទបូណាសប្រចាំឆ្នាំហ្នឹងមានន័យថាដល់ឆ្នាំអញ្ចឹងទៅគេមានលុយបន្ថែមពីលើក្នុងម្នាក់10000បាតជាងហើយមានប្រកាន់សង្គមទៀតបាទពេលណាដែលយើងមានជំងឺទៅពេទ្យទៅអីហ្នឹងគឺយើងអត់មានអស់លុយច្រើនទេមិនត្រឹមតែប៉ុណ្ណោះទេគឺលុយគេទៅដល់ភ្លាមគេបើកកាត ATM មកយើងបាទលុយគឺបានចូលកាតតែម្ដងដល់ខែបាទដល់វិអញ្ចឹងបងប្អូនអាចតំណតំណងមកបានបាទដែលចង់តាក់ទងទៅឱកាសល្អមែនទែនដោយថៅកែគាត់ចេញលុយថ្លៃប៉ាសពតឲ្យបងប្អូនជាមុនធ្វើការបានលុយបានកាត់យកវិញដោយសារអីគាត់ដឹងថាសេដ្ឋកិច្ចពេលនេះគឺពិបាកអញ្ចឹងថៅកែជួយបាទជួយសិនហើយបានកាត់កងគ្នាពេលនឹងវិញទៅអញ្ចឹងធូរមែនទែនបងប្អូនបាទ